ជីវិតមានតមួយនោះទេមួយនោះទេជីវិតមានតមួយនោះទេមួយនោះទេ ជីវិតមិនទៀងទាត់នៅចិត្តមាត់ប្រឆាចង់ទឹកកពើឡើងលើជុកខ្លាចូលព្រៃកិច្ចបលាចូលផ្សារកិច្ចបលីខ្ញុំអង្គុយហត់នឹងជីវិតមួយនេះជីវិតមិនទៀងទាត់នៅចិត្តមាត់ប្រឆាចង់ទឹកកពើឡើងលើជុកខ្លាចូលព្រៃកិច្ចបលាចូលផ្សារកិច្ចបលីខ្ញុំអង្គុយហត់នឹងជីវិតមួយនេះបើហត់សម្រាប់សិនបើដឹងតាហិនកុំទាន់សម្រុកកុំហ៊ានខុសតម្រាកុំចេះតែហាបើចង់សុកផ្លូវត្រូវដើរទៅមុខសុកនឹងទុកចាំកំដរបើសាច់មិនបានស៊ីកុំយកឆ្អឹងព្យួរកល្អអាក្រក់នៅក្នុងសង្គមផ្ដុំរឿងគ្រប់សន្តានរឿងខ្លះគេគ្រាន់សំដែងឯងឯនេះខំតាមដានឲ្យសល់ប៉ុន្មានណារាល់ថ្ងៃនឹងមិនមិនខំរកគិតតែឈោសលឹងស្រីរបាំរំសំដែងសំដិលសាច់យកកម្រៃគេមើលងាយគេមើលថោកមិនសូវមានអ្នកឲ្យតម្លៃគាត់ខិតខំរាល់ថ្ងៃដើម្បីតែកាពះសង្ឃឹមមានលទ្ធភាពឲ្យកូនបានរៀនជ្រៅជ្រះកុំយំឲ្យគេអាណិតតែត្រូវតាំងចិត្តឲ្យគេកោតចង់មានឲ្យរៀនសំកុំសំងំកាត់លេខឆ្នោតបើឆោតឲ្យខំរៀនវិជាជាស្ពានទៅថ្ងៃមុខបើឆក់ឲ្យលួចគេមិនយូរទេនឹងជាប់គុកជុំមិនភ្លេចកុកតែកុកវាភ្លេចជុងខ្ចីលុយគេធ្វើភ្លេចតែម្ចាស់លុយគេគិតបងបាត់ដើមលងចុងផងដោយសារលុចជពាក់កុំដោយសារតែប្រាក់វាធ្វើឲ្យបែកបាក់មិត្តភក្តិជីវិតវាតោកយ៉ាមុនល្បីល្បាល្បិនព្រោះលំបិនវាសាក្រនតែលំបាកសិនលំបាកលំបិនជាបំណិនជីវិតរស់នៅត្រូវតែស៊ូឲ្យត្រូវតែគូមុនគិតប្រាជីវិតប្រកបគំនិតគិតប្រយោជន៍ឲ្យវែងរៀនលេខរៀនអក្សររៀនមើលគេឯងកន្លែងងងឹតកុំទៅចិត្តប្រព្រឹត្តរឿងពីលៀបកុំប៉ះពាល់អ្នកដទៃព្រោះអីអាចមានកម្មពៀ Daddy Chi ពេលខ្លាំងធុញទ្រាន់នៅខ្ញុំមានជីវិតប៉ុន្តែគិតយូរយូរទៅវាបានតែគិតណាស់ហើយចិត្តនៅតែខំខិតធ្វើឲ្យដល់ទីបញ្ចប់ឲ្យដល់ភពល្ងឹតពេលខ្លាំងធុញទ្រាន់នៅខ្ញុំមានជីវិតប៉ុន្តែគិតយូរយូរទៅវាបានតែគិតណាស់ហើយចិត្តនៅតែខំខិតធ្វើឲ្យដល់ទីបញ្ចប់ឲ្យដល់ភពល្ងឹត ជីវិតមិនទៀងទាត់នៅចិត្តមាត់ប្រឆាចង់ទឹកកពើឡើងលើជុកខ្លាចូលព្រៃកិច្ចបលាចូលផ្សារកិច្ចបលីខ្ញុំអង្គុយហត់នឹងជីវិតមួយនេះខួរតែមកកលោកកន្លះតែពេលខ្លះវាដូចមិនតោនសំឡេងនៅក្នុងដូចជាវាប្រៀបដូចជា surround sound ខ្សឹបឲ្យខ្ញុំធ្វើរឿងមិនគប្បីនៅពេលដែល feel down យកមកបានមកយកតែក្បាលខ្ញុំមិនដែលអោនព្រោះតែឃើញគេលំបាកជាងយើងឆាន់ពាក់គេនៅតែផ្ញើទូជាដើរថ្មើរជើងខ្យល់យ៉ាងណាក៏នៅតែស៊ូបកាត់ភ្លើងហែលឆ្លងអូដែលពោពេញទៅដោយឆ្លើងព្រោះកាពះស្រែកខំហែកដល់មិនចាំស្អែកដំដែកឬក៏យំយែង C'est la vie trop il faut l'accepter ce n'est pas un rêve c'est la réalité ouais ហើយនេះត្រែមើលខ្លួនឯងត្រូវមានចំហើយកុំមានតែផ្សែងឲ្យខាត់វេលានៅការបលែងនៅការបលែងមិនបែមិនចែកតែស្អីជាស្អីអ្វីជាស្អីចង់ឲ្យគេសើឬឲ្យគេស្ញាច់មុនពេលគេដុតឲ្យខ្លាចឲ្យស្គាល់រសជាតិជាខ្មោច ជីវិតមិនទៀងទាត់នៅចិត្តមាត់ប្រឆាចង់ទឹកកពើឡើងលើជុកខ្លាចូលព្រៃកិច្ចបលាចូលផ្សារកិច្ចបលីខ្ញុំអង្គុយហត់នឹងជីវិតមួយនេះជីវិតមិនទៀងទាត់នៅចិត្តមាត់ប្រឆាចង់ទឹកកពើឡើងលើជុកខ្លាចូលព្រៃកិច្ចបលាចូលផ្សារកិច្ចបលីខ្ញុំអង្គុយហត់នឹងជីវិតមួយនេះ